ៅអានេះស្ទូចបានអាឡានេះទៀតបងប្អូនអរគ្នាបាទតោះឥឡូវទៅកាស្ទូចអស់កាស្ទូចមកអូតោះឥឡូវប្រូខេមស្ទូចបានឡានឲ្យគេមួយទៀតនោះជួយដាំផ្កាអស់ហើយតោះឥឡូវប្រូសីយកដាំយកអេសកាវទ័រមកជួយឡានឲ្យយ៉ាបាច់ប្រើដៃបងប្អូនជួយបានបាទតោះបើមក